ខពងទាជាមួយនឹងជើងជ្រូកដាក់ខ្ញីថែមបន្តិចទៀតនេះអូយឆ្ងាញ់ណាស់បងប្អូនសម្រាប់អ្នកដែលចូលចិត្តហើយបានបន្ថែមជាមួយនឹងអាសាច់ជ្រូក3ជាន់នេះទៀតណាកាន់តែជាតិតែម្ដងសម្រាប់បងប្អូនណាដែលគាត់ចូលចិត្តខមានរៀងខ្លាញ់រៀងអីហ្នឹងអូយត្រូវចិត្តតែម្ដងឥឡូវនេះមកមើលពីរបៀបធ្វើខ្ញុំទាំងអស់គ្នាជាដំបូងគឺខ្ញុំយកសាច់ជ្រូកដែលខ្ញុំបានហាន់រួចហ្នឹងគឺខ្ញុំយកវាទៅស្រុះសិនមុននឹងយកមកខដើម្បីឲ្យវាចេញជាតិឆ្អាបជាតិអីហ្នឹងឲ្យអស់ហើយខ្ញុំយកទៅលាងទឹកម្ដងទៀតហើយទៅខ្ញុំយកមកប្រឡាក់គ្រឿងសម្រាប់គ្រឿងគឺអត់មានអីច្រើនទេគឺបុកជាមួយនឹងម្រេចបន្តិចខ្ទឹមសស្ករប៊ីចេងតាមចំណង់ចំណូលចិត្តយើងអាចលួចជាមួយនឹងទឹកស៊ីអ៊ីវខាប់បន្តិចក៏បានដែរនៅក្នុងវីដេអូនេះកាត់កាត់គឺអត់ចង់ឲ្យវែងពេកហើយក៏បានរៀបរាប់នៅក្នុងវីដេអូនេះតែម្ដងសម្រាប់បងប្អូនខ្លះគាត់ខគាត់ចាំដាក់នៅពេលក្រោយក៏បានសម្រាប់ខ្ញុំជាទូទៅខ្ញុំតែងតែប្រឡាក់សាច់វាទុកមុនឲ្យវាចូលជាតិប្រហែលជា10នាទី5នាទីតាមពេលជាក់ស្ដែងបន្ទាប់មកខ្ញុំចាប់ផ្ដើមលីងស្ករឲ្យឡើងជើងចក្រងជាមួយនឹងខ្ទឹមសសម្រាប់បងប្អូនហៅមិនអត់ដឹងទេតែខ្ញុំជាទូទៅខ្ញុំតែងតែហៅថាវាជើងចក្រងបន្ទាប់មកគឺចាក់សាច់ដែលបានប្រឡាក់រួចនេះចូលហើយកូរជាមួយនឹងស្ករឲ្យសព្វល្អបន្ទាប់មកឲ្យវាដាច់ទឹកសិនទៅខ្ញុំដាក់ទឹកបញ្ចូលបន្ថែមសម្រាប់ការធ្វើម្ហូបគឺមានការធ្វើច្រើនបែបច្រើនយ៉ាងតាមផ្ទះនីមួយៗគឺអត់ដូចគ្នាទេហើយការធ្វើគឺខុសគ្នាបន្តិចបន្តួចមិនខុសគ្នាច្រើនទេគ្រាន់តែចង់បង្ហាញពីរបៀបដែលខ្ញុំធ្វើជារាល់ដងការធ្វើម្ហូបគឺខុសគ្នាតិចតួចទៅតាមផ្ទះនីមួយៗក៏ទៅដូចជាតំបន់នីមួយៗសម្រាប់ការធ្វើវីដេអូនេះគឺខ្ញុំថតទុករៀងយូរដែរហើយវីដេអូខ្ញុំជួយច្រើនគឺតែងតែកកតែម្ដងហើយខានផុសនៅក្នុង Channel YouTube នេះក៏យូរដូចគ្នាដោយសារតែមួយរយៈនេះរៀងរវល់អញ្ចឹងអត់បានផុសនៅក្នុង YouTube តែងតែផុសនៅក្នុង page បានតិចតួចជាលក្ខណៈថា reel ខ្លីៗព្រោះថាអត់សូវបាយអានកាត់ហ៎អត់មានពេលហើយណាមួយរវល់ច្រើនឥឡូវនេះចូលមកមុខម្ហូបយើងវិញគឺខ្ញុំចាប់ផ្ដើមដាក់គ្របវាឲ្យវាដាច់ទឹកព្រៃនៃទឹកខនេះខ្ញុំហៅទឹកព្រៃតែបងប្អូនហៅមិនដឹងទេជាទូទៅខ្ញុំតែងតែហៅអញ្ចឹងខ្ញុំងាស់វាដាច់ទឹកព្រៃឲ្យវាសល់ទឹកតិចហើយខខ្ញុំតែងតែបន្ថែមទឹកម្ដងបន្តិចម្ដងបន្តិចប្រសិនជាយើងដាក់ទឹកម្ដងច្រើនតែម្ដងធ្វើឲ្យខ្ញុំសាកធ្វើបែបហ្នឹងដែរតែអត់ត្រូវមាត់វាលក្ខណៈថាអត់សូវឆ្ងាញ់តែសម្រាប់បងប្អូនណាដែលគាត់គ្មានពេលបន្ថែមទឹកតិចតិចក៏បងប្អូនអាចដាក់ទឹកម្ដងច្រើនតែម្ដងក៏បានដែរបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងពងទាពងទានេះគឺខ្ញុំបករួចរាល់ហើយស្ងោររួចរាល់ហើយអត់បានបង្ហាញពីរបៀបស្ងោរអីទេព្រោះថាបងប្អូនចេះហើយគ្រាន់តែស្ងោរពងទាអ្នកណាក៏ចេះដែរត្រូវឯងបងប្អូនសម្រាប់ការធ្វើខនេះគឺខ្ញុំរងាស់យូរដែរតែខ្ញុំកាត់រៀងខ្លីៗទៅឲ្យឆាប់ចប់បន្ទាប់មកគឺល្មមហើយខ្ញុំភ្លក់ល្មមហើយខ្ញុំបង់ខ្ញីបន្ថែមអរគុណបងប្អូនសម្រាប់មើលវីដេអូនេះពីដើមដល់ចប់។